អភិបាលសម្ដេចឯកឧត្តមហ៊ុនសែនត្រូវបានប្រកាសជូនលោកយាយអាយុ102ឆ្នាំកាលពីពេលទីតនៅខេត្តព្រះវិហារក្រៅស្ម័គ្រចិត្តចាក់បាក់សាំងកូវីដ19លោកយាយអាយុ102ឆ្នាំកាលពីពេលបន្តថែមទៀតហើយនៅស្រុកជួមកំសានខេត្តព្រះវិហារទទួលបានអំណោយរបស់សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបន្ទော်ពីរូបគាត់បានស្ម័គ្រចិត្តចាក់បាក់សាំងបង្ការជំងឺកូវីដ19អំណោយរបស់សម្ដេចឯកឧត្តមហ៊ុនសែន ត <try> ka ្រូវបានលោកជំទាវអាវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជាប្រធានគណៈកម្មការចំពោះកិច្ចវ៉ាក់សាំងកូវីដ19ក្របខណ្ឌទូទាំងប្រទេសនំយកទៅប្រគល់ជូនដល់ក្នុងផ្ទះនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2021នេះបន្ទော်ពីលោកជំទាវបានបញ្ចប់បេសកកម្មនៅខេត្តស្ទឹងត្រែងលោកយាយអាយុ102ឆ្នាំដែលទទួលអំណោយរបស់សម្តេចឌីជោហ៊ុនសែនឈ្មោះកៅហុត រស់នៅក្បែរដំបានមុំ3ស្ថិតក្នុងភូមិសែនរុងរឿង2ខុំមរកតស្រុកជွန်កំសានខេត្តប្រាសវិហារក្នុងឱកាសនោះលោកជំទាវអាវណ្ឌិនបាននាំលើការបដំភ្នាសាក់សុសុគតពីសំណាក់សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជូនលោកយាយព្រមទាំងបានជម្រាបសាក់សុអំពីស្ថានភាពសុខភាពក្រោយពីចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ផងដែរនិងមូលហេតុអ្វីដែលជំរុញឲ្យរូបគាត់ទៅទទួលយកនៅការចាក់វ៉ាក់សាំង លោកយាយដែលបានចាក់វាក់សាំងប៉ាន់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្តេចតេជោនាយករដ្ឋមន្ត្រីដែលអនុញ្ញាតឲ្យគាត់បានចាក់វាក់សាំងនិងបានផ្ដល់អំណោយជូនរូបគាត់នាឱកាសនេះគាត់បានបង្ហាញនឹកការយល់ឃើញថា ពាក្យសង្ខបង្ការជំងឺកូវីដ19គឺពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់គាត់បើទោះបីរូបគាត់ចាស់ជរាក៏ពិតមែនប៉ុន្តែវកសង្ខអាចការពារកុំឲ្យឆ្លងជំងឺកូវីដ19បើទោះបីរូបគាត់ឆ្លងដោយប្រការណាមួយក៏មិនបណ្ដាលឲ្យឈឺធ្ងន់ធ្ងរនោះដែរសូមជម្រាបថាការយកអំណាចរបស់សម្តេចឯកជោហ៊ុនសែនផ្ដល់ជូនលោកយាយអាយុ102ឆ្នាំនេះឱកាសនេះធ្វើឡើងបន្ទាប់ពីលោកជំទាវអវណ្ឌិនបានបញ្ចប់ពិធីប្រកូលអំណោយជូនលោកតាលោកយាយ អាយុ100ឆ្នាំឡើងនៅខេត្តរតនគិរីនិងខេត្តស្តឹងត្រែង